ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់សាលា Let Learn French នៅក្នុងវីដេអូនេះដែរខ្ញុំនឹងមកបង្ហាញអំពីពាក្យមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងការដើរព្រៃសម្រាប់អ្នកដែលចូលចិត្តនៅក្នុងការធ្វើការដើរព្រៃក៏ដូចជាបាទចូលចិត្តទេសភាពបែបនៅក្នុងព្រៃបាទអញ្ចឹងចំពោះពាក្យដើរព្រៃដូចអង់គ្លេសគេថា trekking ណាអញ្ចឹងនៅជាភាសាបារាំងគឺយើងប្រើពាក្យ la randonnée បាទអញ្ចឹងបើសិនមកខ្ញុំថាខ្ញុំដើរព្រៃគឺគេយក verb faire យកមកប្រើហ្នឹងណាអញ្ចឹងគឺគេបាន je fais de la randonnée je fais de la randonnée បាទអញ្ចឹងចំពោះវីដេអូនេះដែរគឺខ្ញុំលើកយកទេសភាពនៃការដើរព្រៃនៅឯខេត្តរតនគិរីបាទអញ្ចឹងដែលយើងត្រូវធ្វើដំណើរចេញពីទីរួមខេត្តរហូតមកដល់ទន្លេបាទសេសានដែលស្ថិតនៅក្នុងស្រុកវឿនសៃណាបាទអញ្ចឹងជាដំបូងគឺយើងត្រូវធ្វើការជិះទូកអញ្ចឹងពាក្យថាទូកជាភាសាបារាំងគឺយើងប្រើពាក្យ le bateau អញ្ចឹងនៅពេលដែលយើងជិះទូកគឺគេប្រើពាក្យ prendre le bateau អញ្ចឹងមានន័យថាជាដំបូងយើងត្រូវ prendre le bateau អញ្ចឹងខ្ញុំអាចនិយាយបានថា je prends le bateau អញ្ចឹងបន្តមកទៀតគឺយើងធ្វើដំណើរទៅតាមផ្លូវទឹកហ្នឹងគឺយើងឃើញមានទេសភាពយ៉ាងស្រស់ស្អាតបាទអញ្ចឹងដែលនៅក្នុងភាសាបារាំងចំពោះទេសភាពគឺយើងប្រើប្រាស់ពាក្យ le paysage បាទអញ្ចឹងខ្ញុំអាចនិយាយបានថា le paysage est magnifique អញ្ចឹងបន្តមកទៀតគឺយើងបានមកដល់ទីតាំងដែលយើងត្រូវដើរព្រៃបាទយើងចាប់ដើម Fair de la Randonnée នៅត្រង់ចំណុចនេះបាទអញ្ចឹងបន្ទាប់មកគឺយើងបានដើរឆ្លងកាត់ព្រៃព្រឹក្សាអញ្ចឹងទៅណាបាទអញ្ចឹងចំពោះព្រៃជាភាសាបារាំងគឺយើងប្រើពាក្យ la forêt អញ្ចឹងក្នុងពេលដែលយើងដើរកាត់ព្រៃគឺយើងអាចប្រើប្រាស់ពាក្យ je traverse la forêt បាទហើយចំពោះសម្ភារៈដែលយើងត្រូវការនៅក្នុងកំឡុងពេលដែលយើងដើរព្រៃនឹងគឺយើងត្រូវមានអីយើងត្រូវមានអាងសាកាដូបាទដែលយើងថាគឺកបូបស្ពាយណាហ្នឹងសម្រាប់ដាក់សម្ភារៈបាទបន្ទាប់មកទៀតគឺយើងត្រូវមានឈើច្រត់សម្រាប់ជួយទប់យើងណាអញ្ចឹងឈើច្រត់សម្រាប់ដើរព្រៃគឺយើងប្រើប្រាស់ពាក្យ un bâton de marche ហើយយើងក៏ត្រូវការអីត្រូវការប្រភេទនៃស្បែកជើងសម្រាប់ដើរព្រៃដែរអញ្ចឹងដែលយើងអាចនិយាយបានថា des chaussures de marche បន្តមកទៀតយើងដើរឆ្លងកាត់ស្ពានដែលជាភាសាបារាំងគឺយើងថាអាងពុងបាទអញ្ចឹងក្នុងកំឡុងពេលដែលយើងដើរ trekking ហ្នឹងក៏យើងបានឃើញផ្ទះអ្នកភូមិដែលមានប្រជាជនរស់នៅតំបន់ហ្នឹងដែរណាបាទហើយក៏យើងមានឃើញសัตว์មួយចំនួនដែលពួកគាត់ធ្វើការចិញ្ចឹមដូចជាមានជ្រូកបាទមានមាន់បាទមានឆ្កែមានអីចឹងទៅបាទជាបន្តពីយើងបានដើរឆ្លងកាត់ព្រៃឆ្លងកាត់ផ្ទះអ្នកភូមិអីរួចអស់ហើយយើងក៏បានមកដល់គោលដៅរបស់យើងដែលយើងមានទឹកធ្លាក់ដ៏ស្រស់ស្អាតបាទអញ្ចឹងដែលជាភាសាបារាំងពាក្យថាទឹកធ្លាក់គឺយើងប្រើប្រាស់ពាក្យ une cascade បាទហើយយើងក៏អាចប្រើប្រាស់ពាក្យមួយទៀតបានដែរគឺពាក្យ une chute d'eau បាទអញ្ចឹងចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាទ merci beaucoup au revoir